បាទប្រជាជនប្រធានក្រមការងារស្រុកលើកដាច់លើកដាច់បាទកម្ពុជាស្រីអាយដាមហេញរតនាបានលើកឡើងបញ្ជាក់ថាការចូលរួមជាមួយគណៈបកប្រជាជនកម្ពុជាគឺជាភាពវ័យឆ្លាតរបស់យុវជនអាយដាមហេញរតនាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកស៊ីម៉ានិងជាអនុប្រធានទី1ក្រមការងារបាទគណៈបកចុះជួយមូលដ្ឋានស្រុកលើកដាច់ បានអញ្ជើញប្រកាសទទួលស្គាល់សមាជិកគណៈបកប្រជាជនកម្ពុជាខុំកំពុងភ្នំសរុបចំនួន214នាក់ស្រី117នាក់កាលពីចុងសប្តាហ៍កន្លងទៅនេះអាយចារ្យដំហេងរតនាបានមានប្រសាសន៍ថាអឺបានមានប្រសាសន៍សំដိုင်းនៅក្តីលាយលាយនឹងដែលគួយៗជាកូនចៅរបស់សមាជិកគណៈបកប្រជាជនកម្ពុជាបានមកចូលរួមជាមួយគណៈបកប្រជាជនកម្ពុជានាពេលនេះ អាយ៉ាដមបានមានប្រសាសន៍ថាគណៈបកប្រជាជនកម្ពុជាតែមួយគត់ដែលបាននាំមកនៅសន្តិភាពនឹងការអភិវឌ្ឍរហូតមកដល់ពេលបច្ចុប្បន្នប្រជាពលរដ្ឋកាន់តែមានកម្រិតជីវភាពទូទាជាមុនជាមួយនឹងការវិនិយោគពីកៅប្រទេសដោយផ្ដល់កាងារធ្វើជាច្រើនដល់ប្រជាពលរដ្ឋអាយ៉ាដមក៏បានលើកឡើងអំពីសង្គ្រាមខ្សែកម្ពុងឆាប់ឆេះនឹងវិមានបពានៅអ៊ុយក្រែននិងរពលៀនអ្នកភៀសខ្លួន នឹងបណ្ដាលឲ្យមានមនុស្សរាប់ម៉ឺនអ្នកបាត់បង់ជីវិតទន្ទឹមគ្នានេះអាយ៉ាដមប្រធានក្រុមកាងាក៏បានលើកឡើងពីភាពជោគជ័យរបស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការងារទប់ស្កាត់ជំងឺ Covid-19 និងការចាក់ស្រោចវ៉ាក់សាំងនៅទូទាំងប្រទេសដែលបើកលទ្ធភាពឲ្យបានឲ្យមានដំណើរការប្រទេសឡើងវិញទាំងស្រុងអាយ៉ាដមហៃរតនាក៏បានបញ្ជាក់ដែរថាការចូលរួមជាមួយគណៈបកប្រជាជនកម្ពុជារបស់យុវជននាពេលនេះគឺជាការសម្អាតដល់ត្រឹមត្រៃ ក្រុមត្រូវពីព្រោះមានតែគណៈបកប្រជាជនកម្ពុជាតែប៉ុណ្ណោះដែលអាចរកនៅសកសន្តិភាពដល់ឱកាសដល់ឱកាសដល់យុវជនបន្តការសិក្សារៀនសូត្រស្វែងរកចំណេះចំណីនិងទទួលបានកាញេធ្វើអាយ្យណាំក៏បានលើកទឹកចិត្តទៅដល់សមាជិកបាទសមាជិកាដែលទៅចូលរួមជាមួយគណៈប្រជាជនកម្ពុជាខិតខំជួយដល់ស្រាយបញ្ហាកង្វល់របស់ប្រជាពលរដ្ឋនៅមូលដ្ឋាននិងរៀបចំឯកសារបានត្រឹមត្រូវដើម្បីចូលរួមបោះឆ្នោត ជារឺមេដឹកនាំនៃពេលខាងមុខនេះអាយ៉ាដំហើយរតនាក៏បានឧបត្ថម្ភសមាជិកថ្មីចំនួន56នាក់មកក្នុងម្នាក់នឹងថវិកា20,000រៀលហើយឧបត្ថម្ភសាខាបពុម្ភដែលមានចំនួន4ភូមិសរុបថវិកា40,000រៀលឧបត្ថម្ភមន្ត្រីបពុម្ភសាខាបពុម្ភសរុបថវិកា2លាន400,000 420,000រៀលបាទសរុប សរុបប្រូមថវិកាគឺ17លាន375000រៀលនិង875ដុល្លារសហរដ្ឋអាមេរិក